ដើម្បីទទួលជឿលើព្រះអង្គបានត្រូវរៀនថ្នាក់នេះ10សប្តាហ៍សិនចាំខ្ញុំអធិដ្ឋានទទួលថ្វាយខ្លួនអូដើម្បីជឿលើព្រះអង្គតាល់តែប្រឡងជាប់ថ្នាក់នេះមួយសិនតាល់តែទៅធ្វើកិច្ចការនេះសិនអត់ទេក្នុងព្រះគម្ពីរបានចែងយ៉ាងច្បាស់ព្រះអង្គបានបង្រៀនពួកសិស្សរបស់ព្រះអង្គកុំធ្វើចឹងនៅពេលដែលយើងទទួលជឿលើព្រះអង្គហើយមានជំហាននៃការរីកចម្រើនឡើងមានជំហាននៃការរងចាំអានឹងត្រឹមត្រូវមែនអត់ខុសទេ ប៉ុន្តែមិនមែនជាជំហាននៃការទទួលការសង្គ្រោះពីព្រោះជំហាននៃការទទួលការសង្គ្រោះនឹមរបស់ព្រះអង្គស្រួលហើយបន្ទុករបស់ព្រះអង្គស្រាលចិត្តគេជឿហើយមាត់គេប្រកាសហើយព្រះវិញ្ញាណដ៏សុទ្ធនឹងបំពេញក្នុងជីវិតរបស់ពួកគេអេមែន